Blackpink ខ្វះអីគេអត់បានអូន? កាបូបលុយបងខ្វះម្សៅខ្វះការ៉េមខ្វះម៉ូតសម្លៀកបំពាក់ថតទូរស័ព្ទ អត់មួយទឹកតែអត់មួយទឹកឯងសយដាក់គេគេនិយាយដែរ វ៉ាវអូនអូនឯងមិនបងឯងគេត្រូវយ៉ាងអូនដឹងថាអត់ Jennie Blackpink ណាគាត់ធ្វើដំណើរទូទាំងពិភពលោកគាត់តែងតែកាន់មួយនេះតាមខ្លួនហ្មងគឺជា filter ងូតទឹកក៏អូន filter shower filter និយាយទៅ filter ហ្នឹងអូននេះអូនឯងឃើញនៅក្នុងហ្នឹង filter អញ្ចឹងនៅពេលដែលយើងដាក់ filter ទៅធ្វើឲ្យទឹកយើងកាន់តែស្អាតជាងមុនអញ្ចឹងនៅក្នុងតយោហ្នឹងឯងយើងដឹងថាមាន slime មានដីអីត្រូវអត់ប៉ុន្តែនេះ filter នេះហ่ะអូនគឺអាចច្រោះជាមួយនឹងជាតិដីជាតិអីដែលកក្រិចកខ្វក់អីហ្នឹងណាគឺបានឲ្យឃើញមុខគាត់ក៏ស្អាតសក់គាត់ក៏ស្អាតដែរដោយសារតែគាត់ប្រើជាមួយនឹង shower filter ហើយបើអត់ជឿទេអាចយកទៅ research បាននៅក្នុង YouTube ចានេះ Blackpink គឺកាន់អាហ្នឹងតាមគ្រប់ប្រទេសតែម្ដង100%ហ្មងហើយនេះគឺជា Atojet shower filter អូនមកពីប្រទេសកូរ៉េហ្មងល្បីខ្លាំងមែនតើ viral ខ្លាំងមែនតើនៅនៅកូរ៉េចាអញ្ចឹងបើសិនជាចង់បានកុំភ្លេចទៅខាង 7 8 Hair Studio តម្លៃក៏សមរម្យដែរអូនហើយមិនដែរអូនចាអារម្មណ៍អត់ ចាប់អារម្មណ៍ណាស់នេះវាមាននេះវាខុសពីក្បាលបោះគេផ្សេងដតីបោះគេផ្សេងដតីវាគ្រាន់តែធម្មតាតែនេះវាមានលក្ខណៈមានក្របក្របអីហើយមានជាពិសេសនេះ ចាចា ដងមក និយាយទៅអ្នកទាំងអស់គ្នានេះចង់បានសក់ស្អាតមុខស្អាតដូច Jennie Blackpink កុំភ្លេចជាមួយនឹង shower filter Atojet ទាំងអស់គ្នា។